ជំរាបសួរលោកស្រីប្រិមត្តទស្សនិកជនទីទីក្រុងខណៈនេះខ្ញុំបាទសូមបង្ហាញជូនព័ត៌មានកីឡាជាតិដែលមានជាបន្តបន្ទាប់ដោយតទៅក្រុមកីឡាករកីឡាការិនីជំរឿនជាតិកម្ពុជាដែលបច្ចុប្បន្នត្រូវបានរំសាយការប្រមូលផ្ដុំហ្វឹកហាត់ដោយកំពុងតែបន្តការហ្វឹកហាត់នៅតាមផ្ទះរៀងៗខ្លួន ឯកឧត្តមបច្ចុប្បន្នអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានឲ្យដឹងថាការហ្វឹកហាត់លក្ខណៈប្រមូលផ្ដុំនៃក្រុមជម្រើសជាតិឡើងវិញនឹងមាននៅពេលខាងមុខឆាប់ៗនេះដើម្បីត្រៀមការប្រកួតអន្តរជាតិនានាជាពិសេសគឺត្រៀមលក្ខណៈប្រកួតប្រជែងមេដាយស៊ីហ្គេមលើកទី32ចុងឆ្នាំ2026នៅប្រទេសវៀតណាមកំពុងត្រូវបានលើកយកមកពិនិត្យពិភាក្សាប៉ុន្តែទីលានហ្វឹកហាត់បិទទ្វារនោះ ត្រូវតែជាកន្លែងដែលមានសុវត្ថិភាពខ្ពស់បំផុតដើម្បីការពារការរីករាលដាលនៃជំងឺកូវីដ-19 ឯកឧត្តមបច្ចុប្បន្នបានមានប្រសាសន៍ទៀតថាការទទួលចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនក្រុមជម្រើសជាតិមានកីឡាករកីឡាការិនីគ្រូបង្វឹកមន្ត្រីកីឡាចំនួន1561នាក់បានចាក់រួចរាល់អស់ហើយប៉ុន្តែកំពុងត្រួតពិនិត្យនីតិវិធីក្នុងការការពារបង្ការជំងឺកូវីដ-19ក្នុងពេលប្រមូលផ្ដុំហ្វឹកហាត់ជាបន្តបន្ទាប់ក្នុងពេលខាងមុខឆាប់ៗ
េប៉ុន្តែមជ្ឈមណ្ឌលជាតិវឹកវើនកីឡានៃក្រសួងអប់រំយុវជននិងកីឡាកំពុងជំរុញឲ្យមានការវឹកហាត់លក្ខណៈប្រមូលផ្ដុំឲ្យបានឆាប់ដើម្បីត្រៀមចូលរួមប្រកួតប្រជែងមេដាយនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី31ដែលក្រុងនឹងរៀបចំពីថ្ងៃទី20ខែវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូឆ្នាំ2021នៅទីក្រុងហាណូយប្រទេសវៀតណាមដោយស្ថានភាពវិបត្តិជំងឺ COVID-19 ព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅតែបន្តរីករាលដាលខ្លាំងនៅឡើយនៅក្នុងពេលរឹតបន្តឹងការគ្រប់នៃវិធានសុខាភិបាលនាពេលនេះយើងក៏កំពុងពិនិត្យថាតើសហព័ន្ធកីឡាជាតិណាមានកន្លែងវឹកហាត់បិទទ្វារសម្រាប់ក្រុមជម្រើសជាតិរបស់ខ្លួនកុំឲ្យមានអ្នកផ្សេងចេញចូលដោយអនុញ្ញាតឲ្យមានតែកីឡាករកីឡាការិនីវឹកហាត់តែប៉ុណ្ណោះឯកឧត្តមបានលើកឡើងបន្ថែមទៀតថារាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់ការចាក់វ៉ាក់សាំងជូនដល់ក្រុមជម្រើសជាតិរួចរាល់ហើយដើម្បីផ្ដល់ទំនុកចិត្តការការពារពីជំងឺ COVID-19 កុំឲ្យមានក្តីព្រួយបារម្ភលើការចម្លងដែលមានហានិភ័យខ្ពស់ហើយអ្វីដែលយើងត្រូវធ្វើបន្តគឺស្ថិតលើខ្លួនយើងទាំងអស់គ្នាដោយត្រូវរឹតបន្តឹងលើការរស់នៅការហ្វឹកហាត់ឲ្យមានអនាម័យខ្ពស់នៅគ្រប់ទីកន្លែងទាំងអស់ជាពិសេសកីឡាករកីឡាការិនីគ្រប់រូបមិនត្រូវចេញចោលទៅជួបមិត្តភ័ក្តិឬជនដតីណាផ្សេងទៀតនោះឡើយដើម្បីថែរក្សាសុវត្ថិភាពដោយក្រុមជម្រើសជាតិនៃបណ្ដាប្រទេសនានាដែលត្រៀមចូលរួមប្រកួតនៅក្រៅប្រទេសដោយប្រទេសកម្ពុជាយើងដែរឯកឧត្តមជឿជាក់ថាក្រុមជម្រើសជាតិយើងអាចធ្វើបានហើយមានការវឹកហាត់អភិវឌ្ឍបច្ចេកទេសបានល្អប្រសើរប្រសិនបើយើងទាំងអស់គ្នាគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការទាំងឡាយដែលបានដាក់ចេញឲ្យអនុវត្តនោះសហព័ន្ធកីឡាត្រីយាថ្លងកម្ពុជាបានត្រៀមខ្លួនចូលរួមប្រកួតប្រជែងលើវិញ្ញាសាចំនួន4នៅក្នុងព្រឹត្តិការណ៍កីឡាតំបន់អាស៊ីអាគ្នេយ៍ SEA Games លើកទី31នាខែវិច្ឆិកានិងខែធ្នូឆ្នាំ2021នៅប្រទេសវៀតណាមប៉ុន្តែនៅក្នុងស្ថានភាពនៃវិបត្តិជំងឺ COVID-19 ព្រឹត្តិការណ៍សហគមន៍20កុម្ភៈកំពុងបង្កផលប៉ះពាល់មិនអាចប្រមូលផ្ដុំការហ្វឹកហាត់បានទេដោយបានរៀបចំកម្មវិធីហ្វឹកហាត់នៅតាមផ្ទះរៀងៗខ្លួនដើម្បីថែរក្សាធម្មពលកម្លាំងនិងគុណភាពបច្ចេកទេសកុំឲ្យធ្លាក់ចុះខ្លាំងពេកលោកងិនសុបញ្ញាកិលិកាធិការសហព័ន្ធកីឡាត្រីយាថ្លងកម្ពុជាបានបញ្ជាក់ថាវិញ្ញាសាចំនួន4ដែលកម្ពុជាត្រៀមចូលរួមប្រកួតនេះរួមមានវិញ្ញាសាត្រីយាថ្លងស្តង់ដារអន្តរជាតិចំនួន2វិញ្ញាសាបរណារីដែលត្រូវហែលទឹកចម្ងាយ 1,500 ម៉ែត្រជិះកង់40គីឡូម៉ែត្រនិងបន្តរត់5គីឡូម៉ែត្រទី2វិញ្ញាសាឌូយាថ្លងបរណារីរត់ចម្ងាយ10គីឡូម៉ែត្រជិះកង់40គីឡូម៉ែត្រនិងរត់5គីឡូម៉ែត្រលោកបន្តថាបច្ចុប្បន្នក្រុមជម្រើសជាតិត្រីយាថ្លងមានសរុបចំនួន14នាក់ក្នុងនោះមានកីឡាករ9នាក់និងកីឡាការិនី5នាក់និងគ្រូបង្វឹក4នាក់ក្នុងនោះមានគ្រូបរទេសថ្មីម្នាក់ជាជនជាតិនូវែលសេឡង់ដែលទៅនឹងមកជួយដល់ការហ្វឹកហាត់របស់ក្រុមជម្រើសជាតិកម្ពុជាពេលនេះក្រុមជម្រើសជាតិកម្ពុជាត្រីយាថ្លងកំពុងបន្តការហ្វឹកហាត់នៅតាមផ្ទះរៀងៗខ្លួនដោយស្ថានភាពវិបត្តិជំងឺ COVID-19 នៅតែបន្តផលប៉ះពាល់ខ្លាំងនោះទៅក្រសួងអប់រំយុវជននិងកីឡាប្រកាសរំសាយ
យការហ្វឹកហាត់លក្ខណៈប្រព័ន្ធផ្ដុំជាបណ្ដោះអាសន្នអគ្គលេខារងនេះបានបន្ថែមថាការហ្វឹកហាត់តាមផ្ទះនោះគ្រាន់តែហ្វឹកហាត់បណ្ដោះអាសន្នប៉ុណ្ណោះនឹងមិនអាចបង្កើនគុណភាពបច្ចេកទេសឲ្យបានល្អនោះឡើយដោយអាចហាត់លើកម្លាំងកាយមូលដ្ឋានរត់កម្ដៅសាច់ដុំនិងជិះកង់នៅលើរលោនៅផ្ទះនឹងអាចចេញហ្វឹកហាត់តាមផ្លូវសាធារណៈលក្ខណៈឯកជនមិនអាចហ្វឹកហាត់ជុំគ្នានោះទេអ្វីដែលជាបញ្ហាប្រឈមគឺការហ្វឹកហាត់ហែលទឹកពីព្រោះថានៅផ្ទះมันមានអាងហែលទឹកនោះទេប៉ុន្តែទោះជាយ៉ាងណាក្តីការហ្វឹកហាត់នៅផ្ទះនឹងជួយការប្រមូលផ្ដុំឡើងវិញបានខ្លះៗដែរហើយបើមិនបានហ្វឹកហាត់សោះនោះនឹងជួបបញ្ហាប្រឈមកាន់តែខ្លាំងនៅពេលប្រមូលផ្ដុំហ្វឹកហាត់ឡើងវិញជាក់ជាមិនខានលោកងិនសុបញ្ញាបានឡើងទីថាក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាតែងតែផ្ដល់ជាការលើកទឹកចិត្តធ្វើយ៉ាងណាជំរុញឲ្យកីឡាករកីឡាករនីជំរុញជាតិនានាបង្កើនការហ្វឹកហាត់តាមផ្ទះនេះឲ្យកាន់តែខ្លាំងក្លាតាមកម្មវិធីដែលបានរៀបចំដើម្បីត្រៀមស៊ីហ្គេមនាចុងឆ្នាំ2021នេះពីព្រោះថាពេលវេលាកាន់តែគៀកហើយដែលជាក្តីបារម្ភយ៉ាងខ្លាំងដល់ការអភិវឌ្ឍបច្ចេកទេសផងដែរលោកស្រីប្រិមត្តទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកចូលរួមលេងកីឡាទាំងអស់គ្នាជាឆ្ងាយពីគ្រឿងញៀនខណៈពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា